ច្បងលោះនឹងខ្ញុំចង់ជួបគេណាម្ដេចខ្ញុំជួបតែមនុស្សមកប្រារហI'm not afraid to die.
ច្បងលាស់នឹងខ្ញុំចង់ជួបគេណាម្ដេចខ្ញុំជួបតែព្រោះមកប្រាររហូតខោចិត្តច្រើនណាស់ច្រើនសាខ្ញុំខ្លួនស្ទើរខ្លាយជាឆ្កួត